ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម បាទតាមមុននឹងជួយដល់ក្រុមផ្សារនៃអត្តបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចឡាយជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗបើតាមដេងអ៊ីវិនប្រភពព័ត៌មានដែលល្បីពេញបណ្ដាញសង្គមបានឲ្យដឹងថានេះពិតជាអពីពីមួយដ៏កម្រនៅកោះតៃវ៉ាន់ព្រោះវាបានរៀបចំឡើងនៅលើថ្នល់ជាតិ កូនកំលោះកូនក្រមុំបណ្ដាលគ្នាចូលមកក្នុងពិធីដែលមានតុកជប់លៀងចំនួន600តុកត្រូវបានដាក់តម្រៀបនៅលើថ្នល់ជាតិយ៉ាងអធិកអធមភ្ញៀវប្រមាណជាង 600000នាក់ត្រូវបានអញ្ជើញមកចូលរួមក្នុងមង្គលការនេះព្រមទាំងសាច់ញាតិទាំងសងខាងដោយសារតែភ្ញៀវច្រើនបែបនេះទើបកូនកំលោះប្រើប្រាស់ថ្នល់ជាតិរៀបចំពិធី លើពីនេះទៅទៀតអំឡុងពេលនៃពិធីនេះក៏មានការបាញ់កំជ្រួចស្វាគមន៍ភ្ញៀវជាង600នាក់ត្រូវបានអញ្ជើញចូលរួមអ្វីដែលសំខាន់នោះមង្គលការនេះពុំទទួលយកកាដូអ្វីឬចំណងដែរឡើយដោយកូនកំលោះកូនក្រមុំសូមឲ្យគេជូនពរដល់ខ្លួនប៉ុណ្ណោះតាមប្រភពដដែលបានឲ្យដឹងថាពិធីនេះ បានចំណាយអស់ទឹកប្រាក់ប្រមាណ80,000 ដុល្លារបាទហើយអត្តបទព័ត៌មានអន្តរជាតិដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា